មួយបាទហើយបាទអង្គុយសមមួយបាទហើយវាយអត់ដល់អើអត់ឈឺនៅគ្នាបាទបាទអង្គុយសមចប់កម្មវិធីបាទរដ្ឋមហាសនីមអោយតែសាមួយបើមានមហាសនីមទៅណៅឯណាអូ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 អរគុណចឹងហើយនេះអ្នកទាំងពីររត់ទៅប្រាំមួយ